กีฬาโกเอลิสขดมนังเจงเตอร์โปรตีบารังนังเตอร์สวากุ้มเจิงคลังไทยมเนสันอนุญาตส้มจมเรียบสู่ปริมิตได้สไนฮาพิไซกีฬาประดาลกุลขมายรบกัมพูชีก็ส้มจมเรียบสู่บองโอนจุนจิตขมายได้รุนเอกราโปรตีพองได้รอลกาพลัดเจวีโอรบกยมบาสประสันบาปริมิตเป็นชั้นคอมพลีทไลค์จดสับสคริปหรือก็ชิวจดสัญญารุกันดังนำใบตามด้านปอร์เมียนทำไมเชี่ยบรรทออบรรทออบติดថ្ងៃនេះខ្ញុំមានជាអត្ថបទតាក់ទងនឹងវិស័យកីឡាប្រដាល់គុណខ្មែររបស់កម្ពុជាអំពីរឿងរ៉ាវរបស់កីឡាករអេលីតសុខហុចផងដែរអញ្ចឹងអលលោកស្រីអ្នកនាងកញ្ញាមួយចំនួនធំបានដឹងយ៉ាងច្បាស់តែម្ដងថាកីឡាករអេលីតសុខហុចថ្ងៃខាងមុខនេះនឹងចេញដំណើរទៅកាន់សាធារណរដ្ឋបារាំងដើម្បីធ្វើការប្រកួតនៅទីនោះផងដែរក៏ដូចជាចំណែកមួយផ្សព្វផ្សាយនៅគុណខ្មែរបុរាណរបស់ដូនតាយើងផងដែរដឹកនាំដោយលោកគ្រូសុនអេលីតអញ្ចឹងកីឡាករមឿនសុខហុចនេះបងប្អូនដឹងអំពីសមត្ថភាពរបស់គាត់យ៉ាងច្បាស់ហើយគឺជាកីឡាករម្នាក់ដែលមានអាវុធធ្ងន់គួរសមរបស់គាត់ដែរដូចជាប៉ះជាមួយកីឡាករជួរមុខរបស់ប្រទេសថៃជាដើមការនោះដូចជាស្មើបន្ទុកជាមួយនឹងកីឡាករម្នាក់ដែលមានឈ្មោះថាកៅណាផងដែរកៅណាម្នាក់នោះក៏ធ្លាប់ឈ្នះកីឡាកររត់ថាំងផងដែរដល់ពេលជួបជាមួយនឹងកីឡាករអេលីតសុខហុចបានតែត្រឹមស្មើបន្ទុកជាមួយនឹងកីឡាករអេលីតសុខហុចតែប៉ុណ្ណោះឥឡូវមុននឹងចាក់ចេញទៅធ្វើការប្រកួតនៅឯទឹកដីបារាំងកីឡាករអេលីតសុខហុចនឹងត្រូវស្វាគមន៍ជើងខ្លាំងមកពីប្រទេសថៃម្នាក់នៅក្នុងសប្តាហ៍នេះតែម្ដងដោយកីឡាករថៃម្នាក់នោះសមត្ថភាពរបស់គេមិនធម្មតាទេប្រិមិត្តកាលពីសប្តាហ៍មុននោះគេចូលរួមប្រកួតនៅលើសង្វៀនថៃហ្វៃផងដែរដោយផ្ដួលដៃគូរបស់គេឲ្យបោះបង់ការប្រកួតចោលនៅលើសង្វៀនថៃហ្វៃផងដែរអញ្ចឹងគេចាត់ទុកថាគឺជាកីឡាករថៃលំដាប់ A ម្នាក់ហើយដែលគេយកមកប្រកួតជាមួយនឹងកីឡាករអេលីកសុខហុចនៅសប្តាហ៍នេះប្រិមិត្តណាអញ្ចឹងតើប្រិមិត្តទាំងអស់គ្នាមានសេចក្តីទុកចិត្តក៏ដូចជាសេចក្តីសង្ឃឹមទៅលើកីឡាករសុខហុចដែលជាជើងខ្លាំងរបស់កម្ពុជារៀងយើងប៉ុន្មានភាគរយដែរបើសម្រាប់ខ្ញុំបាទខ្ញុំមានសេចក្តីទុកចិត្តទៅលើកីឡាករអេលីកសុខហុចដល់ទៅ 70% ហើយព្រោះគិតថាកីឡាករអេលីតសុខហុចគាត់មានសមត្ថភាពគ្រប់គ្រាន់ក្នុងការប្រយុទ្ធក៏ដូចជាការពៀខ្លួនរបស់គាត់បានយ៉ាងល្អផងដែរឥឡូវយើងមានតែរង់ចាំទស្សនាទេការប្រកួតរវាងកីឡាករសុខហុចនិងជើងខ្លាំងដែលគេល្បីថាខ្លាំងមកពីប្រទេសថៃដែលទើបតែឈ្នះលើសង្វៀនថៃហ្វៃផងតើកីឡាករសុខហុចអាចមានសមត្ថភាពគ្រប់គ្រាន់ក្នុងការផ្ដួលកីឡាករថៃម្នាក់នោះដែរឬទេឬក៏ថៃម្នាក់នោះមានសមត្ថភាពគ្រប់គ្រាន់សម្រាប់ក្នុងការផ្ដួលសុខហុចវិញឬក៏យ៉ាងណាដែរមានតែរងចាំទស្សនាទាំងអស់គ្នានៅលើសង្វៀនប្រិមិត្តណាក៏ប៉ុន្តែមិនដឹងថាគឺជាកីឡាករម្នាក់ណាទេដោយសារតែមិនទាន់បង្ហាញអំពីសមត្ថភាពរបស់គេថាគឺជានរណាមានតែរងចាំមើលទាំងអស់គ្នាទៀតប្រសិនបើមានផែនការប្រែប្រួលយ៉ាងម៉េចយ៉ាងម៉ាទៀតខ្ញុំបាទនឹងចែករំលែកជាបន្តបន្ទាប់ទៀតជូនប្រិមិត្តឲ្យបានជ្រាបផងដែរអញ្ចឹងវីដេអូក្នុងការចែករំលែករបស់ខ្ញុំក៏ដល់ទីបញ្ចប់ហើយខណៈពេលនេះខ្ញុំបាទសូមជម្រាបលា